តើអ្នកដឹងទេប្រាសាទអង្គរវត្តធ្លាប់ផ្លាស់ប្ដូរឈ្មោះប៉ុន្មានលើកហើយមានឈ្មោះដើមហៅយ៉ាងដូចម្ដេចអង្គរវត្តឬអង្គរតូចមិនមែនជាឈ្មោះដើមនៃមហាប្រាសាទនេះឡើយពោលគឺធ្លាប់មានការផ្លាស់ប្ដូរឈ្មោះដល់ទៅ3លើកចាប់តាំងពីពេលកសាងឡើងដំបូងនាដើមសតវត្សទី12រហូតដល់ការរុករកឃើញសាជាថ្មីដោយជនជាតិបារាំងនាពាក់កណ្ដាលទី2នៃសតវត្សទី19នៅពេលកសាងឡើងដំបូងនាដើមសតវត្សទី12ក្រោមស្នាព្រះហស្តរបស់ព្រះបាទសូរ្យវរ្ម័នទី2ព្រះអង្គបានប្រទាននាមដល់មហាប្រាសាទនេះថាព្រះបរមវិស្ណុលោកដែលមានន័យថាឋានព្រះវិស្ណុដ៏ប្រសើរឧត្តមសំណង់សាសនាដ៏ធំធេងជាងគេនេះត្រូវបានកសាងឡើងក្នុងរាជបំណងឧទ្ទិសថ្វាយព្រះវិស្ណុដែលជាព្រះមហាអតិទេពមួយព្រះអង្គក្នុងព្រហ្មញ្ញសាសនាហើយត្រូវបានព្រះមហាក្សត្រព្រះបាទសូរ្យវរ្ម័នទី2លើកតម្កើងគោរពបូជាយ៉ាងខ្លាំងសម្បើមព្រះបាទសូរ្យវរ្ម័នទី2ទ្រង់មានព្រះរាជតម្រិះជឿថាដោយសារព្រះពរជ័យអំពីព្រះបរមវិស្ណុនេះហើយដែលជួយឲ្យព្រះអង្គក្លាយជាព្រះមហាអធិរាជគ្រប់គ្រងផែនដីកម្ពុជារដ្ឋទាំងមូលទៅព្រះអង្គបញ្ជាឲ្យកសាងមហាប្រាសាទធំមួយគោរពថ្វាយព្រះបរមវិស្ណុម្យ៉ាងវិញទៀតព្រះបរមវិស្ណុលោកក៏ជាព្រះរាជមរណនាមរបស់ព្រះបាទសូរ្យវរ្ម័នទី2ផងដែរសូមជម្រាបថាព្រះបាទសូរ្យវរ្ម័នទី2ដើមឡើយព្រះអង្គជាព្រះមហាក្សត្រសោយរាជនៅរាជធានីមហិន្ទបុរៈដែលត្រូវបានគេប៉ាន់ស្មានថាមានទីតាំងនៅក្បែរទន្លេមូលភាគឦសានប្រទេសថៃបច្ចុប្បន្នតែក្រោយមកព្រះអង្គក៏បានលើកទ័ពមកវាយយករាជធានីស្រីយសោធបុរៈគឺក្រុងអង្គរបច្ចុប្បន្នដែលសោយរាជដោយព្រះបាទនរោត្តមតន្ត្រវរ្ម័នរហូតទទួលបានជ័យជំនះហើយបានឡើងសោយរាជសម្បត្តិនៅក្នុងអង្គរនេះតែម្ដងចំណេកាលក្រោយមកព្រះបរមវិស្ណុលោកក៏ដូចជារាជធានីស្រីយសោធបុរៈទាំងមូលក៏ត្រូវបានគេបោះបង់ចោលកណ្ដាលព្រៃព្រឹក្សាអស់កាលរាប់ពាន់ឆ្នាំពោលគឺចាប់ពីការចាក់ចោលក្រុងយសោធបុរៈនៅគ្រិស្តសករាជ1431ក្នុងរជ្ជកាលព្រះបាទស្រីសុរិយោពណ៌ទី2ឬព្រះបាទពញាយ៉ាតរហូតដល់រជ្ជកាលព្រះបាទសម្ដេចព្រះបរមរាជាធិរាជរាមាធិបតីបរមរាជាទី4នាសម័យលង្វែកសតវត្សទី16ទៅព្រះអង្គបានយាងទៅគង់នៅខេត្តមហានគរមួយរយៈគឺក្រុងអង្គរបច្ចុប្បន្ននេះឯងហើយបានរៀបចំឲ្យមានទីវត្តអារាមមានព្រះសង្ឃគង់នៅមានប្រជាពុទ្ធបរិស័ទរស់នៅនិងទំនុកបម្រុងចំពោះសាសនាជាហូរហែនៅពេលនោះហើយដែលប្រាសាទព្រះបរមវិស្ណុលោកត្រូវបានព្រះមហាក្សត្រព្រះបាទបរមរាជាទី4ប្រោសព្រះរាជទាននាមថ្មីថាព្រះមហានគរអន្តរប្រដ្ឋព្រះពិស្ណុលោកអានថាព្រះមហានគរអន្តរប្រដ្ឋព្រះពិស្ណុលោកអន្តរប្រដ្ឋជាភាសាសំស្ក្រឹតដែលបានក្លាយទៅជាភាសាបាលីអន្តពតមានន័យថាទីក្រុងរបស់ព្រះឥន្ទចំណែកការផ្គុំជាមួយពាក្យព្រះពិស្ណុលោកគឺដើម្បីរំលឹកដល់ព្រះមរណនាមរបស់ព្រះបាទសូរ្យវរ្ម័នទី2ដែលជាព្រះមហាក្សត្រកសាងប្រាសាទនេះឡើងដំបូងពោលគឺคล้ายមកពីពាក្យព្រះបរមវិស្ណុលោកលុះដល់សតវត្សទី17ឈ្មោះប្រាសាទព្រះមហានគរអន្តរប្រដ្ឋព្រះពិស្ណុលោកក៏បន្តបដូរមកហៅថាអន្តពតនគរស្រីសុត្រពិស្ណុលោកដោយបានពន្យល់ខាងលើពាក្យអន្តពតគឺជាពាក្យបាលីដែលក្លាយមកពីពាក្យសំស្ក្រឹតថាអន្តរប្រតចំណែកការផ្គុំជាមួយពាក្យសុត្រៈគឺដើម្បីរំលឹកឈ្មោះដើមនៃទីក្រុងបុរាណនេះគឺយសោធបុរៈរហូតមកដល់សម័យក្រោយៗមកប្រជានុរាស្ត្រក្នុងតំបន់អង្គរបច្ចុប្បន្នក៏ដូចជាជនបរទេសដែលបានប្រទះឃើញប្រាសាទអង្គរនៅក្នុងព្រៃបានហៅកាត់ក្លីត្រឹមថាអង្គរវត្តឬនគរវត្តពីព្រោះនៅទីនោះមានវត្តអារាមព្រះពុទ្ធសាសនាវត្តអន្តពតបុរីខាងជើងនិងវត្តអន្តពតបុរីខាងត្បូងមានព្រះសង្ឃគង់នៅហើយដោយសារទីតាំងនោះក៏ធ្លាប់ជាទីក្រុងបុរាណដែលមានប្រាសាទស្ថិតនៅផងដែរនោះពួកគេក៏កាត់ន័យយល់ថាជានគរដែលមានវត្តស្ថិតនៅ
ឬក៏យើងហៅថាអង្គរវត្តសូមជម្រាបថាប្រាសាទអង្គរវត្តត្រូវបានប្រទះឃើញដំបូងដោយធម្មជាតិវិទូបារាំងម្នាក់គឺមានឈ្មោះថាលោកហង់រីមូហតនាអំឡុងគ្រិស្តសករាជ1860លុះដល់គ្រិស្តសករាជ1992ប្រាសាទអង្គរវត្តក៏ដូចជាតំបន់អង្គរទាំងមូលត្រូវបានចុះចូលទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO រឿងពិត5យ៉ាងដែលមិនគួរឲ្យជឿពីលោកគ្រីស្តូបគូឡុំលោកគ្រីស្តូបគូឡុំគឺជាអ្នកផ្សងព្រេងជនជាតិអ៊ីតាលីដ៏ល្បីល្បាញមួយរូបដែលបានធ្វើដំណើរឆ្លងកាត់មហាសមុទ្រអាត្លង់ទិកដោយជោគជ័យចំនួន4លើកកាលពីអតីតកាលកើតនៅឆ្នាំ1451និងស្លាប់ទៅវិញឆ្នាំ1506អ្នកផ្សងព្រេងរូបនេះគឺជាអ្នកត្រួសត្រាយផ្លូវឲ្យមានសម័យកាលមួយឈ្មោះថាយុគសម័យនៃការរុករកនិងបង្កើតផ្លូវឲ្យគេស្គាល់ទ្វីបថ្មីៗផ្សេងទៀតផងដែរមានរឿងជាច្រើនដែលពាក់ព័ន្ធនឹងគូឡុំត្រូវបានគេដឹងនិងឮពេញសកលលោកប៉ុន្តែមានរឿងខ្លះទៀតមិនត្រូវបានផ្សព្វផ្សាយឲ្យទូលំទូលាយពីគាត់ទេតើមានរឿងអ្វីខ្លះទៅដែលយើងមិនទាន់បានដឹងពីលោកគ្រីស្តូបគូឡុំតោះថ្ងៃនេះយើងខ្ញុំសូមដកស្រង់នៅចំណុចពិត5យ៉ាងដែលមិនគួរឲ្យជឿរបស់អ្នកផ្សងព្រេងរូបនេះដូចតទៅ1គ្រីស្តូបគូឡុំមិនមែនជាឈ្មោះពិតរបស់គាត់ទេបើទោះបីជាលោកគូឡុំជាមនុស្សរបស់ប្រវត្តិសាស្ត្រយ៉ាងណាក្តីដែលគេស្គាល់ជុំវិញពិភពលោកនឹងត្រូវបានគេតែងតែកត់ត្រាទុកពីរឿងរ៉ាវគាត់អស់ជាច្រើនសតវត្សមកក៏ដោយនៅតែមានរឿងខ្លះរបស់គាត់ស្ថិតនៅក្នុងភាពអាថ៌កំបាំងដដែលទន្ទឹមនឹងនេះបើទោះបីជាមានបញ្ញវន្តជាច្រើនឯកភាពថាគាត់កើតនៅក្នុងទីក្រុងជេណូវ៉ាដែលជាផ្នែកមួយនៃប្រទេសអ៊ីតាលីក្តីនៅមានទស្សនៈជាច្រើនទៀតថាគាត់អាចមានដើមកំណើតនៅក្នុងប្រទេសអេស្ប៉ាញឬក៏ប៉ូឡូញឬក៏ក្រិចទៅវិញនៅអ៊ីតាលីគូឡុំត្រូវបានគេស្គាល់ថាគ្រីស្តូហ្វ័រ គូឡុំបូដែលជាឈ្មោះដើមរបស់គាត់ហើយនៅអេស្ប៉ាញវិញគាត់មានឈ្មោះថាគ្រីស្តូបាល់ គូឡុនប៉ុន្តែមានឈ្មោះជាច្រើនទៀតដែលគេហៅគាត់នោះគឺគ្រីស្តូលគ្រីស្តូវ៉ាំគ្រីស្តូហ្វ័រ ដេ គូឡុំបូនិងស្ពូល ដេ គូឡុនបន្ថែមលើនេះមានទស្សនៈមួយទៀតថាគាត់ប្រើឈ្មោះក្នុងនាមជាចៅសមុទ្រថាគូឡុំបូថែមទៀតផង2សំពៅទាំងអស់ដែលគាត់បើកបរនោះជាឈ្មោះខ្លែងខ្លាយបើគេសួរទៅកាន់សិស្សក្មេងៗនៅសហរដ្ឋអាមេរិកពួកគេនឹងឆ្លើយថាសំពៅទាំងអស់របស់គូឡុំត្រូវបានដាក់ឈ្មោះថានីយ៉ាពីនតានិងសាន់តាម៉ារីយ៉ាជាដើមលើពីនេះយ៉ាងហោចណាស់មានសំពៅ2គ្រឿងទៀតត្រូវបានគេដាក់ឈ្មោះមិនពិតឬប្រើតែឈ្មោះហៅក្រៅតែប៉ុណ្ណោះនៅសម័យកាលគូឡុំវាជាប្រពៃណីទៅហើយសម្រាប់ប្រទេសអេស្ប៉ាញដែលត្រូវតែដាក់ឈ្មោះឲ្យសំពៅនិងហៅឈ្មោះក្រៅឲ្យពួកវាជំនួសឈ្មោះដើមវិញឡានីញ៉ាទំនងជាឈ្មោះសម្រាប់ហៅក្រៅឲ្យសំពៅដែលមានឈ្មោះថាសាន់តាក្លារ៉ាតែប៉ុណ្ណោះ3គូឡុំធ្វើដំណើរផ្សងព្រេង4ដងទៅកាន់ពិភពលោកនៅក្នុងឆ្នាំ1492គូឡុំបានធ្វើដំណើរតាមផ្លូវទឹកទៅកាន់សមុទ្រឃីវគាត់ក៏បានផ្សងព្រេងបន្ថែមទៀតនៅក្នុងឆ្នាំ1493 1498 និង1502ទោះបីជាមនុស្សជាច្រើនអាចដឹងថាគូឡុំធ្លាប់ដើរទង់ជាតិនៅលើពាក់កណ្ដាលរដ្ឋ Florida ក្នុងទឹកដីសហរដ្ឋអាមេរិកក៏ដោយតាមពិតគាត់គ្រាន់តែរកឃើញផ្នែកតូចមួយក្នុងតំបន់ Caribbean តែប៉ុណ្ណោះដែលតំបន់នេះរួមបញ្ចូលទាំងបាហាម៉ាគុយបានិងចាម៉ៃកាហើយនឹងផ្នែកខ្លះទៀតនៃភាគកណ្ដាលអាមេរិក4ក្រោយពេលដែលគាត់បានស្លាប់គេបានយកធាតុរបស់គាត់ទៅគ្រប់ទីកន្លែងដែលគាត់ធ្លាប់រស់នៅក្រោយគូឡុំស្លាប់ទៅនៅក្នុងឆ្នាំ1506សពរបស់គាត់ត្រូវបានបូជានៅក្នុងទីក្រុងវ៉ាឡាដូលីតប្រទេសអេស្ប៉ាញ3ឆ្នាំក្រោយមកទើបធាតុរបស់លោកត្រូវបានគេយកទៅដាក់ជាមួយកន្លែងបញ្ចុះសពគ្រួសារលោកនៅឯទីក្រុងសូរីយ៉ានៅក្នុងឆ្នាំ1542ដោយអនុលោមតាមសំណើកូនប្រុសរបស់ខ្លួនឈ្មោះថា
ដឺយេកោធាតរបស់កូឡុំត្រូវបានផ្ទេរទៅតំបន់សាន់តូដូមីនកោលើកោះហ៊ីស្ប៉ានីយ៉ូឡាហើយបច្ចុប្បន្នជាសាធារណរដ្ឋនៃប្រទេសដូមីនីកិនគួរកត់សម្គាល់ថាហ៊ីស្ប៉ានីយ៉ូឡាត្រូវបានផ្ដល់ឲ្យបារាំងគ្រប់គ្រងដោយអេស្ប៉ាញហើយនៅក្នុងឆ្នាំ1795ឆ្អឹងរបស់កូឡុំត្រូវបានផ្លាស់ប្ដូរទៅទីក្រុងហាវ៉ាណាប្រទេសគុយបាវិញជាងមួយឆ្នាំក្រោយមកឆ្អឹងរបស់កូឡុំត្រូវបានយកទៅដាក់លើសំពៅធ្វើដំណើរឆ្លងកាត់មហាសមុទ្រអាត្លង់ទិកនិងត្រឡប់មកកាន់ទីក្រុងសេវីឡាវិញនៅឆ្នាំ1898 5. កូឡុំអាចមិនមែនជាអ្នកពូកែផ្នែកគណិតវិទ្យាដំណើរទៅកាន់សមុទ្រជាច្រើនសុទ្ធតែជាការរៀបចំឡើងដោយការប៉ាន់ស្មានអំឡុងពេលដែលកូឡុំបង្កើតការផ្សងព្រេងដល់ល្បីល្បាញរបស់លោកទំហំពិតនៃផែនដីយើងនេះមិនត្រូវបានគេដឹងច្បាស់ឡើយហើយមានមធ្យោបាយសំខាន់ពីរយ៉ាងនៃការវាស់ចម្ងាយរយៈផែនដីរួមមានរបៀបដែលបង្កើតឲ្យមានអ្នកប្រាជ្ញជនជាតិក្រិកគឺលោកពេស៊ីដូនីញ៉ាសនិងរបៀបវាស់ដែលបង្កើតដោយពួកអារ៉ាប់អំឡុងសតវត្សទី5ដល់15ក្នុងការកណនីផ្ទាល់ខ្លួនកូឡុំអះអាងថាខ្នាតវាស់ប្រវែងដែលបង្កើតដោយវិធីសាស្ត្រទាំងពីរគឺដូចគ្នាដែលมันអាចយកជាការបានហើយបន្តថាបើគេវាស់ពីចំណុចមួយទៅចំណុចមួយទៀតដែលប្រើវិធីសាស្ត្រទាំងពីរគឺឃើញរយៈចម្ងាយខុសគ្នាបើតាមកូឡុំគេអាចនិយាយឲ្យងាយយល់ការវាស់ប្រវែងដោយយកវិធីវាស់តាមពួកអារ៉ាប់ឃើញវិញជាងការវាស់ប្រវែងដោយយកតាមវិធីវាស់របស់ពួករ៉ូម៉ាំងឬក្រិកនោះកូឡុំបានបន្ថែមទៀតថាការប្រើប្រាស់ទិន្នន័យខាងលើនេះរកឃើញថាផែនដីតូចជាងការរកឃើញបច្ចុប្បន្នដល់ទៅ 25% ឯណោះហើយគាត់ប្រាប់ទៅក្រុមអ្នកគ្រប់គ្រងខ្លួនថាសំពៅដែលធ្វើពីឈើរបស់គាត់អាចធ្វើដំណើរពីអេស្ប៉ាញទៅជប៉ុនដោយប្រើពេលត្រឹមតែ30ថ្ងៃប៉ុណ្ណោះអ្នកសិក្សាខ្លះគិតថាកូឡុំនិយាយពីការគិតចម្ងាយនេះខុសពីការពិតទាំងស្រុងហើយសន្និដ្ឋានថាលោកមិនមែនជាអ្នកពូកែខាងគណិតវិទ្យាអីនោះទេ